ស្ដីអតិថិជនទាំងអស់គ្នាជួបស្មានណែនាំទៅលើផលិតផលហើយក៏និយាយពីអត្ថប្រយោជន៍ទៅលើផលិតផលសម្រាប់បងប្អូនបរិយាទាំងអស់គ្នាផងដែរដៃគាត់កំពុងតែជួបបញ្ហានៅជាមួយនឹងដៃគូមិនបានយូរដៃគូតែងតែលោណាមែនទេអូខេអញ្ចឹងសម្រាប់បញ្ហាទាំងអស់នេះបងប្អូនទាំងអស់គ្នាមិនព្រួយទៀតទេខ្ញុំណែនាំទៅលើផលិតផលដែលមានឈ្មោះថាបាឡានអិចចាសម្រាប់ផលិតផលបាឡានអិចគឺជាប្រភេទអាហារបំពេញជំនួយទៅលើសុខភាពផ្លូវភេទរបស់បងប្អូនទាំងអស់គ្នាជួយវិជានៃការឆាប់ចេញទឹកខ្លាំងជួយបង្កើនទៅលើសមត្ថភាពផ្លូវភេទរបស់បងប្អូនទាំងអស់គ្នាឲ្យមានសមត្ថភាពល្អឡើងមកវិញតែម្ដងហើយបងប្អូនទាំងអស់គ្នាដែលគាត់កំពុងតែជួបបញ្ហារលាកទៅលើកពីងប្រូស្តាការបាក់ជំទោញញឹកញាប់ចាក្តៅកុហកហើយអញ្ចឹងគឺបងប្អូនទាំងអស់គ្នាអាចធ្វើការប្រើប្រាស់ជាមួយនឹងបាឡានអិចបានចាបាឡានអិចគឺយើងធ្វើការញ៉ាំលក្ខណៈព្យាបាលមួយថ្ងៃមួយគ្រប់ជារៀងរាល់ថ្ងៃមិនពេលបងចូលគេងនៅពេលយប់ចា៎ហើយមួយទៀតបងប្អូនទាំងអស់គ្នាដែលគាត់ចង់បានតំហំឯនឹងប្រវាយខ្ញុំធ្វើការណែនាំជាមួយនឹងប្រេងម៉ាស្សាបាឡានអូប្រភេទប្រេងម៉ាស្សាបាឡានអូគឺជាប្រភេទប្រេងមួយដែលជំនួយនឹងធ្វើការសម្រួលទៅតាមចរន្តសរសៃឈាមប្រភេទរបស់យើងនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការម៉ាស្សាចា៎បើសិនជាបងប្អូនទាំងអស់គ្នាចង់ប្រើបានប្រសិទ្ធភាពលឿនទៅលើតំហំឯនឹងប្រវាយបងប្អូនទាំងអស់គ្នាប្រើជាមួយនឹងបាឡានអិចផងប្រើរួមគ្នាទៅពេលណាបងប្អូនទាំងអស់គ្នាប្រើរួមគ្នាទទួលបានប្រសិទ្ធភាពទទួលបានផលហើយទោះបីជាឈប់ប្រើក៏អត់មានបញ្ហាស្រកទៅផ្សេងមកវិញដែរតានេះជាមួយនឹងគុណភាពជូនតែម្ដងចាស់អូខេអញ្ចឹងអ្វីដែលខ្ញុំចង់ណែនាំគឺមានតែប៉ុណ្្នឹងឯងបើសិនបងប្អូនទាំងអស់គ្នាចង់ធ្វើការកម្មង់ឬមួយក៏ចង់ដឹងព័ត៌មានបន្ថែមបងប្អូនទាំងអស់គ្នាអាចខមមកនាងខ្ញុំនាងខ្ញុំធ្វើការប្រាប់ព័ត៌មានបន្ថែមជូនបងប្អូនទាំងអស់គ្នាតែម្ដងចាស់អូខេអរគុណជំរាបលា Hello សំក្រោហើយក៏ជំរាបសួរទៅដល់បងប្អូនទាំងអស់គ្នាហើយក៏និយាយពីអត្ថប្រយោជន៍ទៅលើផលិតផលដែលជំនួយទៅលើសុខភាពផ្លូវភេទរបស់បងប្អូនទាំងអស់គ្នាផងដែរចា៎អផលិតផលនេះគឺមានឈ្មោះថាបាឡានអិចចា៎សម្រាប់ផលិតផលបាឡានអិចគឺជាផ្នែកអាហារបំពេញដែលមានតួនាទីល្អច្រើនខ្លាំងមែនតើដែលជំនួយទៅលើអរម៉ូនផ្លូវភេទរបស់បងប្អូនបរិសុទ្ធជំនួយទៅលើកម្លាំងសុខភាពហើយធ្វើការព្យាបាលទៅលើកំពីងប្រូស្តាតបើសិនជាបងប្អូនទាំងអស់គ្នាដែលមានបញ្ហាលើតម្រងនោមបងប្អូនទាំងអស់គ្នាមានបញ្ហាទៅលើតម្រងនោមដូចជាធ្វើការបាត់ជើងតូចញឹកញាប់ផ្ដៅកុហកកាហាយហើយមិនសូវមានអារម្មណ៍នឹងជាមួយដៃគូពេលដែលនៅជាមួយនឹងដៃគូម្ដងហើយឆាប់ចេញហើយមានអារម្មណ៍ថាខ្លួនឯងលះអស់កម្លាំងហិតហាយដៃជើងគឺលែងមានអារម្មណ៍តែម្ដងយូរយូរទៅធ្វើឲ្យអារម្មណ៍ផ្លូវភេទរបស់គាត់នឹងកាន់តែធ្លាក់ចុះទៅធ្លាក់ចុះទៅអញ្ចឹងបាឡានអិចគឺជួយកែបញ្ហារបស់បងប្អូនទាំងអស់គ្នាបានទាំងអស់តែម្ដងញ៉ាំបែបលក្ខណៈព្យាបាលមួយថ្ងៃមួយគ្រប់ជារៀងរាល់ថ្ងៃមិនពេលបងប្អូនទាំងអស់គ្នាចូលគេងនៅពេលយប់តែម្ដងហើយមួយទៀតសម្រាប់បងប្អូនដែលគាត់ចង់បានទៅលើទំហំហើយនឹងប្រវែងប្រដាប់ភេទរបស់យើងឲ្យមានទំហំនិងប្រវែងរីកធំល្អតែម្ដងធ្វើការប្រើប្រាស់ជាមួយនឹងប្រភេទប្រេងម៉ាស្សាបាឡានអូផងចា៎ពីព្រោះតួនាទីប្រភេទប្រេងម៉ាស្សាបាឡានអូវាជួយពង្រឹងទៅលើសាច់ដុំប្រដាប់ភេទនៅរាល់ពេលដែលយើងធ្វើការម៉ាស្សាជួយបង្កើនទៅលើទំហំហើយនឹងប្រវែងសាច់ដុំប្រដាប់ភេទរបស់យើងតែម្ដងហើយសូមបញ្ជាក់ថាបើសិនជាបងប្អូនទាំងអស់គ្នាចង់ឲ្យបានប្រសិទ្ធភាពលឿនធ្វើការញ៉ាំជាមួយនឹងបាឡានអិចហើយធ្វើការម៉ាស្សាជាមួយនឹងបាឡានអូអញ្ចឹងគឺបងប្អូនទាំងអស់គ្នានឹងទទួលបានប្រសិទ្ធភាពផ្លែកលឿននៅពេលដែលបងប្អូនទាំងអស់គ្នាដែលទទួលបានប្រសិទ្ធភាពហើយទោះបីជាឈប់ប្រើក៏បងប្អូនទាំងអស់គ្នាអត់មានបញ្ហាស្រកទៅផ្សេងមកវិញដែរ
តានីជាមួយនឹងគុណភាពជូនតែម្ដងដោយសារតែផលិតផលរបស់យើងវាធ្វើការជាមួយនឹងកោសិកានិងសារីរាង្គកាយរបស់បងប្អូនទាំងអស់គ្នាតានីតើអត់ប៉ះពាល់ទៅលើសុខភាពទេណាចាអូខេអ្វីដែលយើងចង់មកណែនាំនៅពេលនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនទាំងអស់គ្នាចង់ដឹងនិងធ្វើការកម្មង់ផលិតផលយកទៅប្រើប្រាស់បងប្អូនទាំងអស់គ្នាអាចខលមកនាងខ្ញុំឬមួយក៏ inbox មកខ្ញុំធ្វើការផ្ដល់ព័ត៌មានបន្ថែមទាក់ទងទៅលើផលិតផលនិងរបៀបនៃការប្រើប្រាស់តែម្ដងចាអូខេអរគុណជម្រាបលា